គមគណិតវិទ្យារីករាយថ្ងៃនេះយើងវឹកហាត់ការបូកចំនួនមានលេខ4ខ្ទង់និង4ខ្ទង់គ្មានត្រាតុកលំហាត់ទី1នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតប1ទំព័រទី24ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនលំហាត់នេះយើងត្រូវគណនាផលបងចំនួននៅលើខ្លួនមនុស្សយន្តឥឡូវអ្នកគ្រូនឹងធ្វើជាឧទាហរណ៍សម្រាប់កូនកូនកូនមើលចំនួននេះគឺចំនួន4385ហើយយើងបូកជាមួយនឹង1203តើស្មើនឹងប៉ុន្មានកូនយើងត្រូវបូកលេខនៅក្នុងខ្ទង់រៀងមុន5បូក3ស្មើ8 8បូក0ស្មើ8 3បូក2ស្មើ5 4បូក1ស្មើ5ដូចនេះ4385បូក1203ស្មើនឹង5588ចំពោះចំនួនផ្សេងទៀតដែលនៅសល់កូនកូនត្រូវធ្វើវាដោយខ្លួនឯងបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសុំពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន